캄보디아 조남인입니다. 저는 앙코르와트로 잘 알려진 캄보디아 시엠립에 살고 있는데요. 시엠립에서 차량으로 1시간 거리에 있는 삼보어 초등학교에 다녀왔습니다. 삼보어 초등학교는 저희 여행사인 세코트래블을 통해 경기도 양주시의 재단법인 천년고찰 청년사가 기존의 구교사를 철거하고 신교사를 2019년 2월 28일에 세워진 연이 있는데요. 이번 영상에는 아이들이 새로운 환경에서 공부하는 모습과 또 차후 학교의 지원이 필요한 부분은 어떠한 것들이 있는지 담아보았습니다. ជួយឧបត្ថម្ភដូចជាកាតាបមេឃសៀវភៅខ្មៅដៃជាលុបសៀវភៅរឿងនៅក្នុងបណ្ណាល័យព្រោះក្នុងបណ្ណាល័យសៀវភៅរឿងកាន់តែតិចហើយមនុស្សចូលកាន់តែច្រើនអញ្ចឹងហើយខ្ញុំសូមអោយកូរ៉េជួយឧបត្ថម្ភជាមួយនឹងសៀវភៅរឿងសួនច្បារហើយនឹងការសុខសប្បាយ ខាងជំនួយពីខាងកូរ៉េបានជួយសាលារៀនដល់ពួកយើងខ្ញុំនិយាយរួមទៅគឺសុបាយចិត្តខ្លាំងដោយសារតែពីដើមមិញគឺពួកខ្ញុំអត់ដែលមានសាលាថ្មីអញ្ចឹងទេមានតែសាលាចាស់ទ្រោមតែឥឡូវបានសាលាថ្មីពួកឲ្យពួកខ្ញុំមានសុបាយចិត្តហើយខ្ញុំស្គាល់សាលាក៏បានមករៀនទៅចិត្តរីករាយដែលបានសាលាថ្មីទុនមិញពួកខ្ញុំអត់ដែលមានសាលាថ្មីមករៀនអញ្ចឹងទេទេភ្លៀងម្ដងម្ដងអញ្ចឹងពិបាកខ្លាំងណាស់ខ្លាច បងក្លាក់មកសង្កត់ខ្លាចអីដល់ពេលឥឡូវបានសាលាថ្មីពួកគាត់មើលទស្សនាមានពួកគាត់គឺរីករាយមែនទែនហើយពីខាងកូរ៉េក៏បានផ្ដល់ច្រើនដូចជាកន្លែងសួនកុមារលេងហើយកន្លែងលេងមានកន្លែងដាំបាយដាំអីត្រឹមត្រូវធ្វើពួកគាត់សប្បាយចិត្តហើយពួកខ្ញុំក៏សែននិយាយរួមទៅខ្ញុំអរគុណខ្លាំងមែនទែនដល់ខាងក្រុមខាងកូរ៉េដែលបានជួយហើយមួយទៀតគឺខ្ញុំសំណូមពរសុំខាងកូរ៉េជួយបន្តទៀតនៅ ទីជិតការហើយទីជិតការខ្លងទ្វារហើយនឹងក្រាការលាសម្រាប់ឪពុកកាត់កាន់តបានស្រួលជាងនេះទៀតហើយដូចជាម៉ាស៊ីនព្រីនសម្រាប់ព្រីនឯកសារផ្សេងៗហើយនឹងសម្រាប់ធ្វើជាសម្ភារៈឲ្យកាត់បង្រៀនកាន់តែស្រួលនឹងងាយយល់ដល់សិស្សសានុសិស្សពួកខ្ញុំពិតជាសែនសប្បាយរីករាយមែនទែនដែលបានខាងកូរ៉េបានផ្តល់ជាសម្ភារៈមកកន្លងមកតែខ្ញុំ នៅតែសំណូមពរឲ្យសំណូមពរទៀតថាសូមទីជិតការថ្មីដោយសារខាងពួកខ្ញុំរៀងពិបាកដែរហើយចង់បានជាមិនព្រីនហើយខ្លងទ្វារសម្រាប់ឲ្យពួកគាត់មកកាន់តែស្រួលសូមអរគុណ ខ្ញុំបាទជាថ្មីដល់ទៀតគឺដោយសារសាលាខ្វះលទ្ធភាព ហើយសិស្សប្រកាន់តែមានកំណើនជាច្រើនទីមួយឆ្នាំទៅឆ្នាំហើយខ្ញុំការខ្ញុំបាទនេះត្រូវការសុំទៅខាងខាងគូរីនេះគឺថាសុំទីមួយសុំទីចាត់ការហើយទីពីរសុំក្រុមគ្រាហើយទីបីសុំជួយក្រៅកាឡាហើយទីបួនទៀតដោយសារលោកសាលាយើងត្រូវការគ្រប់ទីឯកសារកិច្ចការឧស្សាហ៍ទៅវាខ្វះមិនព្រមសុំ ខាងនេះគឺជាមិនព្រមជាកលឿនព្រមកលឿនណាជាផងដែរបាទហើយបន្ទាប់ទៀតនៅទីនេះអាកាសធាតុក៏ក្តៅដែរហើយខ្ញុំក៏សាលាវិទ្យាខ្វះលទ្ធភាពដែរសុំជាកំផលដាក់កម្មបន្ទប់បាទមួយចំនួនដែរហើយនឹងសម្ភារៈសិក្សាជាសហគមន៍រឿងសម្រាប់ដាក់នៅបណ្ណាល័យដោយសារបណ្ណាល័យយើង មានការជំនួយអបក្រុមពីអង្គការខេបតាមរយៈសប្បុរសជននៅជនជាតិអាល្លឺម៉ង់គេបានអបក្រុមនឹងជួសជុលបណ្ណាល័យឲ្យមកបន្ទប់តែយើងនៅខ្វះសិស្សានុសិស្សជួយអានបាទហើយសូមឲ្យលោកជួយនៅសម្ភារៈសិក្សា
ສໍາລັບສາສາມິດຊິຜູ້ຈຳນວນພ້ອມແດ່ໂດຍສາຕໍາບັນຍືງທີ່ປະຈິບພຸດທະນະພິມີທຽບຄັກຄັດຈໍານບາດສໍາອົນນຸຊິຍນຸຊິຍກະບູມິດສິພົ່ວບັນຕຶດຊິລົບພໍໄດ້ທີ່ສໍາພິສາສາດອກສາສາມິດເດບາດໃຫ້ທີ່ຈົ່ງຕ້ອຍຂ້ອຍມາສໍາກະຄິນໂຕດອກລະລຸຄິນຕໍານາງອ້ອຍຈຶດຈິດປະລິດອອກຈຶດຈິດແຕ່ປຸດໂຕ가난한 마을에 위치한 학교이기에 아직 도움과 후원의 손길이 필요합니다. 영상 시청해주셔서 감사드리며 오늘도 행복한 하루 되세요.